ើយនឹងផុនពាកម៉ូតូ013ដែលមានផ្លាកលេខ40គុត8គុតបាត់ដំបងបាទអញ្ចឹងបងប្អូនបានឃើញជួយប្រទះតាក់តងមកក្នុងផេកក៏បានឬមួយតាក់តងតាមលេខទូរស័ព្ទបងលេខទូរស័ព្ទមកលេខម៉ា09168523 បាទបងប្អូនខិតលេខទូរស័ព្ទហើយចំណុចមួយទៀតដែលខ្ញុំចង់ឲ្យបងប្អូនអ្នកបានស្ដាប់ឲ្យច្បាស់ការវិលរបស់គាត់បាត់ម៉ូតូគឺលម្អប្រហែលជាម៉ោង2ជាង3បាទម៉ោង2ជាង3នៅក្នុងទឹកដីអាសង្កាត់កន្ទោងខណ្ឌកោសង្កេតរាជធានីភ្នំពេញបាទទីតាំងនៃបាត់នោះគឺនៅក្នុងបរិយមួយទៀតបាទមិនធម្មតាទេហើយក្នុងនេះក៏មិនមែនបាត់ធម្មតាណាគឺធ្លាប់លីសូដាហាបាត់ជាញយដែរអញ្ចឹងគាត់ក៏បានដាក់ពីប្តឹងហើយប្រឹកមិញក៏លីសូដាសមត្ថកិច្ចបានមកដល់កន្លែងហ្នឹងទៅបាទបានមកដល់កន្លែងមកជួយរកបងឯងដែរមកជួយស៊ើបមើលរកដែរអញ្ចឹងមានសមត្ថកិច្ចបានមកជួយដែរមកបាទហើយតែបងបានដាក់ពីប្តឹងហើយអញ្ចឹងបាទបាទហើយយកងខ្សែនេះខ្សែដើម្បីអីគេចង់អីគេចង់ផ្សព្វផ្សាយបងប្អូនបានឃើញផិនភាកម៉ូតូដូចតែខ្ញុំនិយាយហ្នឹងសូមបងប្អូនជួយតាក់តងមកលេខតងមកលេខទូរស័ព្ទខ្ញុំហៅឲ្យមកហ្នឹងបាទប្រកាសលេខម្ដងទៀតក៏បងប្អូនចូលមកខ្លួន096 87 85 263បាទ096 87 85 85 263 263អូខេហ្នឹងហើយបងប្អូនអរគុណបងប្អូនបានដឹងហើយម៉ូតូតរិនសង013ពាក់ផ្លាកលេខបាត់ដំបង40គុត8គុតបងប្អូនបានឃើញជួយតាក់ទងមកផងណាឥឡូវជួយសេអឡាមយូទៀតខ្ញុំនឹងសភាគាត់បន្តទៀតតើគាត់មានស្រុកកំណើតនៅកន្លែងណាគាត់មានមុខរបរអីបាទហើយគាត់មកដល់ទីតាំងនេះហេតុអីបាត់ម៉ូតូគាត់ធ្វើការអីអញ្ចឹងណាបាទអញ្ចឹងបងប្អូនជួយសេបន្ថែមបាទហើយឡាមយូទៀតយើងនឹងសភាគាត់បន្តហើយគាត់មានគ្រួសារម្នាក់អ្នកមានកូនប្រមាណគាត់ក្នុងជីវភាពយ៉ាងម៉េចអីអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាអាចចង់ជួយគាត់ពីលទ្ធភាពដែលគាត់ជួយពីលទ្ធភាពបងប្អូនទៅដល់គាត់នឹងចាំមើលទីភាសិនបាទសំខាន់ដល់បានឡើងមកយូរសិនព្រោះគាត់ក្នុងពេលនេះគឺគាត់លំបាកអញ្ចឹងបងប្អូនគាត់លំបាកមិនបាក់លេសោគឺលំបាកមែនតើហ្នឹងមកអឺចេះឥឡូវខ្ញុំចង់សួរបងម្ដងទៀតបងមានគ្រួសារនៅមានហ្នឹងមានហើយហើយកូនប្រមាណកូនប្រមាណ1កូន1ហើយទីកន្លែងនៅកន្លែងណានៅខេត្តតកែវខេត្តតកែវភូមិស្នារុងធ្វើអារម្មណ៍ពីពូមិនយំទេខ្ញុំយំសំរោងខេត្តតកែវខេត្តតកែវបាទបងមកធ្វើអីគេមកធ្វើចុងភៅមកធ្វើចុងភៅអីគេហើយធ្វើចុងភៅអីគេអញ្ចឹងហើយបងមិនបានបាត់ម៉ូតូបងដេកនៅកន្លែងមែនដេកកន្លែងក្នុងចុងភៅនៅចុងភៅនេះបងបាត់ប្រហែលជាម៉ោងប៉ុន្មានខ្ញុំមិញខ្ញុំម៉ោងច្រឡោះទៅម៉ោង1ម៉ោង2ហ្នឹងហ្មងហើយចេះក្នុងជីវភាពបងនឹងគ្រួសារយ៉ាងម៉េចដែរជីវភាពវាសត្វឆ្លើយដែរម្បាក់ដែរអញ្ចឹងម៉ូតូនឹងតម្លៃប្រហែលម៉ានបើការបងទិញកាទិញ608អូបងប្អូនហើយ608ឥឡូវបានមានម៉ូតូនឹងមួយជីមកធ្វើដំណើរមកធ្វើការនៅក្នុងភ្នំពេញឥឡូវនឹងមកជួបអានសចង្រៃដោយសារអាគាត់អាជនល្មើសដែរបើយើងមិនស្គាល់ភិនភាមកលួចម៉ូតូនៅក្នុងកន្លែងការងារគាត់បាទហើយក៏គាត់បានបាត់ហ្នឹងគាត់សំណងពយើងបានជួយផ្សាយអញ្ចឹងទៅហើយចំណុចមួយទៀតគាត់បានតាក់ទងទៅដល់សមាជិកបានទៅប្តឹងដាក់ពាក្យបណ្តឹងនៅនឹងប៉ុស្តិ៍កន្ទោងបាទប៉ុស្តិ៍កន្ទោងនៅខណ្ឌកំពង់សាជ័យយើងហ្នឹងណាបាទហើយឥឡូវហ្នឹងក៏គាត់បានបាត់អញ្ចឹងគាត់សំណងពឲ្យបងប្អូនជួយ share ដើម្បីជួយស្វែងរកផលិតម៉ូតូរបស់គាត់បាទហើយតែបងត្រឡប់ចុះឡើងមកពេញធ្វើបានម៉ូតូនោះមួយទេបាទមកធ្វើការតាំងយប់ថ្ងៃទៅវិញមកប្រហែលជាចប់ការងារចប់ការងារមកប្រហែលជា10ឬ10ជាងទៅអញ្ចឹង10ជាងក៏អាចលោតដល់យកជ្រៅយ៉ាងហ្នឹងទៀតអញ្ចឹងដែរបាទបាទហើយដល់ពេលអស់ពីអាហ្នឹងទៅមកធ្វើមិនបានទេអត់មានណាជីឡានតាឡានស្នូទៅវិញទៅអូបងប្អូនណាជីឡានស្នូតែចេះខ្ញុំចង់សួរបងមួយទៀតក្នុងជីវភាពបងអីគឺយ៉ាងម៉េចវិញគឺចាប់មែនទេហ្មង
អឺយ៉ាប់មុំដែរវាយ៉ាប់ជើងដែរបងមានអំតោនឹងមួយតោះស្រ័យជីវភាពណាតែមុខរបរបងអីអត់មានអីទេមានតែការងារដើរធ្វើធ្វើចំភៅទាំងអីធ្វើការងារគេទៅបាទហើយការងារហ្នឹងគឺបានប្រាក់កម្រៃតិចតួចយកតែគុកគុំគ្រួសារហ្នឹងទៅគុកគុំគ្រួសារបាទទៀតរៀនកូនអីមកហូបរងាយទៅភ្លើងអីចឹងពេលដល់បាត់ទាំងនេះគ្រួសារថាម៉េចមិញស្ដីឲ្យបន្ទុកបន្ទុកឲ្យទៀតអូបងប្អូនហើយគ្រួសារទៅបន្ទុកឲ្យគាត់ទៀតថាបន្ទុកបាត់ហើយឲ្យបន្ទុកថាបន្ទុកខែបន្ទុកដាក់អារម្មណ៍គាត់បន្ថែមទៀតអត់មានយូរគាត់ទេចុះតែពេលដែលបាត់ហ្នឹងពេលដល់បងមានបាត់ឃើញគាត់ដេញឃើញម៉ូតូពេលបងអារម្មណ៍បងឲ្យយកយ៉ាងម៉េចពេលហ្នឹងហើយឡាំងកាំងហើយស្ដាយបងមានរបបមួយនឹងហើយបងខ្ញុំបាត់ដឹងធ្វើយ៉ាងម៉េចមានការផ្សព្វផ្សាយយ៉ាងម៉េចឲ្យគេជួយបងឯងទៅហើយសង្ឃឹមថាបងប្អូនអរគ្នាបានឃើញបានជល់ពីអត្តន័យដែលគាត់បានរៀបរាប់ពីអារម្មណ៍របស់គាត់និយាយចេញមកពិតថាខ្លួនគាត់រងហើយគាត់មានម៉ូតូមួយធ្វើដំណើរពីខេត្តតាកែវមកភ្នំពេញមកបង្កប់មុខរបរបាទធ្វើការស៊ីឈ្នួលឲ្យគេគឺមុខរបរដូចជាចង់ភៅចឹងមកណាបាទបាទបាទហើយចង់ភៅបានមករោងមកហើយជាប្រហែលដែរបងຕົງជាដល់ទៅតាមផ្ទះតាមផ្លូវហ្នឹងឯងតាមរោងការហ្នឹងណាបាទបាទបងបានប្រហែលជាប្រហែលមករោង410000នេះចឹងទៅ410000នេះចឹងហើយម៉ូតូបាទម៉ូតូ5600 101ហើយបានលុយ410000រួចផ្សាយម៉ូតូដែរអត់ទេសំទៅយូរបានហើយមួយចឹងហើយពីមុនមកបងគ្រប់មានម៉ូតូល្អចឹងទៀតដែរអត់ហ្មងមានអាចាស់មួយមានអាចាស់មួយឥឡូវអាចាស់ហ្នឹងលក់វិញទៀតបាទឥឡូវបាត់អាហ្នឹងទៀតអត់មានជីវិតហើយបាទអញ្ចឹងអូខ្ញុំមិនដឹងមិនដឹងបងហើយសង្ឃឹមថាសំណងពរឲ្យបងប្អូនជួយមានប៉ុណ្ណឹងណាបាទបាទបាទតោះឥឡូវបងប្អូនអរគុណបានទស្សនាបានស្ដាប់ហើយការអធិប្បាយខ្ញុំមកជាមួយគាត់បាទទីកំណើតទីស្រុកកំណើតដែលគាត់រស់នៅពិតប្រាកដនោះគឺនៅក្នុងទឹកដីខេត្តតាកែវបាទចូលតាមវត្តអីគេផ្ទះបងវត្តប្រាំងដែតប្រាំងដែតក្នុងភូមិណារុងណារុងស្រុកសំរោងស្រុកសំរោងខេត្តតាកែវបាទបងឈ្មោះអីគេខឿនមកខឿនមួយទៀតពុះមកពេញមកពេញមីមីខឿនណាមីខឿនអូមីខឿនបាទអឺឈ្មោះគាត់ឈ្មោះពេញឈ្មោះមីខឿនហើយសង្ឃឹមថាបងប្អូនអ្នកនេះបានស្ដាប់ហើយជួយថែកលេខផ្លាកលេខម៉ូតូរបស់គាត់ប្រកាសម្ដងទៀតដើម្បីគាត់បានដឹងម្ដងទៀតអឺបាត់ដំបង013ផ្លាកលេខបាត់ដំបង40 ft 8 ft 40 ft 8 ft ផ្លាកលេខក្រោយដល់បងប្អូនអរគុណបានដឹងហើយខ្ញុំក៏អត់មានអីបានជួយគាត់ដែរមានតែការផ្សព្វផ្សាយមានតែការជួយតាក់ទងឲ្យបងប្អូនអរគុណជួយផ្សព្វផ្សាយនេះដើម្បីឲ្យបងប្អូនស្គាល់ហើយមើលផលិតភាពម៉ូតូនឹងផងបាទដែលគាត់បាត់នោះគឺនៅក្នុងទឹកដីសង្កាត់ម្ទងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺនៅកន្លែងតំបន់អីគេជិតគាត់ច្រឡំមលូបាទកន្លែងម្ទងលោកដាក់ជួបងប្អូនហើយអញ្ចឹងសង្ឃឹមថាបងប្អូនអរគុណអាចជួយស្គាល់និងជួយ follow page បាទផលិតម៉ូតូនោះផងដោយសារតែយើងបាត់នេះដូចខ្ញុំនិយាយចឹងគ្មានអ្នកណាចង់ឲ្យបាត់ទេតែអាជនសង្ស័យអស់ហ្នឹងជនល្មើសអស់ហ្នឹងវាឆ្លៀតពេលមកយករបស់គាត់ចឹងណាបាទហើយគាត់មានអីមានតែប៉ុណ្ណឹងទេមានម៉ូតូនោះមួយទេអញ្ចឹងបងសង្ឃឹមថាឲ្យគេជួយបានជួយបងប្អូនជួយរកឃើញតាក់តងតាមលេខខ្ញុំហ្នឹងមកហើយជីវភាពបងគឺកំពុងសោកសៅទៀតបាទបាទបាត់ម៉ូតូនោះដូចជាបាត់អ្វីៗគ្រប់យ៉ាងក្នុងគ្រួសារគាត់ឥឡូវបន្តពុនក៏បន្តគាត់ទៀតណាបងប្អូនបាទជួយស្គាល់ផងពុនពុំបន្តគាត់ទៀតហើយអ្វីដែលគាត់ចង់បាននោះសង្ឃឹមថាសមត្ថកិច្ចជួយរកម៉ូតូនឹងបានផងបាទតែប៉ុណ្្នឹងទេហើយបងបាទបាទហើយបានម៉ូតូនឹងវិញគឺបងសុវ័យចិត្តវិញហើយបាទតែបងរងថ្ងៃគឺមានម៉ូតូនឹងមួយសម្រាប់ធ្វើដំណើរបាទពីមុនជិះហាក់ចាស់បាទចាស់នឹងចាប់មែនទេម៉ូតូនឹងចាស់ជិះតែកើតជិះនឹងកើតហ្មងបាទចូលយកហើយដល់ហើយបងប្អូនឥឡូវចេះទៅ
ដូចខ្ញុំនិយាយដដែលចឹងជួយចុចសៀមួយយកតបុនបាទហើយខ្ញុំក៏អត់មានអីថាបាយទៀតតែមានតែការសំណូមពរឲ្យបងប្អូនជួយចុចសៀមនេះមានតែប៉ុណ្្នឹងព្រោះឯការបាត់បង់របស់បងប្អូនដឹងឯងតែបាត់បង់របស់បងប្អូនមានអារម្មណ៍យ៉ាងណាបាទហើយបងបាទបាទពេលដែលបាត់ហ្នឹងសោះអារម្មណ៍ហ្នឹងគឺពិបាកហ្មងបាទពិបាកខ្លាំងស្បស្ដាយរបស់ឬយើងខំសំលុយរំបានទិញហើយឆ្លាញ់ឆ្លាញ់អូខេហ្នឹងឯងបងអញ្ចឹងអរគុណមែនតើឥឡូវខ្ញុំអរគុណបងបាទអរគុណមែនតើបងបានអធិប្បាយឲ្យបានសំឡងពោឲ្យខ្ញុំបានផ្សាយចំពោះអ្នកជំនាញករណីជនសង្ស័យដែលមិនស្គាល់ភិនភាកមិនស្គាល់អកសញ្ញាច្បាស់លាស់បានចូលមកដល់ទីតាំងកន្លែងបងធ្វើការលួចយកម៉ូតូចេញទៅដោយសមត្ថភាពតែម្ដងបាទមិនមានបាបាត់អត់មានការជាប់ដានឯមួយទេបាទយកទៅទាំងកបោបទាំងកអាវទាំងលបលបគាត់ប្រើប្រាស់ក្នុងកបោបនោះទៀតកបោបគាត់ដាក់នៅក្នុងម៉ូតូបាទម៉ូតូក៏ដាក់នៅកន្លែងគាត់ដេកជាប់នឹងខ្លួនទៀតវាហ៊ានចូលមកយកបាទហើយមនុស្សមិនតិចទេនៅកន្លែងការងារហ្នឹងវាហ៊ានណាស់បាទអញ្ចឹងសំណពរឲ្យសមត្ថកិច្ចនៅក្នុងក្រុមជន់ស្ដាក់បាទទាំងអស់ដែលបានឃើញនៅការឡាយបានស្ដាប់អាការថាបាយរបស់ខ្ញុំបានជាអ្នកអង្គភាពនៅសារព័ត៌មានកម្ពុជាហត់យូបាទអញ្ចឹងបងប្អូនអរគុណជួយ share ដើម្បីស្វែងរកម៉ូតូគាត់ផងអញ្ចឹងខ្ញុំបាទក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនពិសេសអរគុណទៅដល់សម្ដេចក្រុងអាដាមទាំងអស់គ្នាដែលបានជួយបាទជួយស្រឡាញ់និងគាំទ្រលើស្នាដៃរបស់ក្រុមអ្នកសារព័ត៌មានយើងខ្ញុំដែលបានផ្សព្វផ្សាយចង់ឲ្យបងប្អូនជួយគាត់តែប៉ុណ្្នឹងបាទអរគុណមែនទេបាទខ្ញុំបាទមិត្តការផ្សាយបន្តទៅប៉ុណ្្នឹងអរគុណ